សួស្តីអ្នកនរអគ្នាអូខេឥឡូវយើងអនុវត្តលំហាត់ដំបូងទាំងអស់គ្នាណាអូខេអញ្ចឹងយើងឃើញក្នុងលំហាត់នេះអញ្ចឹងជាដំបូងយើងចាប់អារម្មណ៍ទៅលើលំហាត់របស់យើងថាតើចំនួនកលឹមមានចំនួនប្រមាណ1 2 3 4 5 6 7 8 9 10ណា P A ដល់ J ចុះ R បាទមាន26ជួរ D អូខេអញ្ចឹងដើម្បីធ្វើលំហាត់នេះយើងបើកស្ទីតនេះមកអញ្ចឹងរបស់យើងមានពី B ដល់ J ណាបន្ទាប់មកយើងមើលវាមួយមកយើងចូលទៅក្នុង Home Merge អូខេអញ្ចឹងយើងអាចដាក់អក្សរបានដែរអូខេបន្ទាប់មកខាងនេះមានលេខ1ដល់លេខ11យើងគាត់ទៅវាលេខ1ហើយនឹងលេខ2បន្ទាប់មកយើង select លេខ1និងលេខ2ហើយយើងទាញឈោងកកោមយើងនឹងឃើញលេខកើតម្ដងបន្តិចណាអូខេបន្ទាប់មកយើងឃើញថា column A នេះវាធំជាងយើងចង់ឲ្យវាតូចបន្តិចជាងយើងគាត់ទៅទាញវាតិចមកអូខេបាទមួយទៀតអសរយើងយើងអាចវាមកណាโอเคโอเคโอเคដូចគ្នាណាប្លោះនេះកលឹមនេះយើងតូចយើងអាចទាញធំតិចបានណាโอเคយកឧទាហរណ៍បើសិនជាយើងចង់ដាក់ផ្ទៃណាតើដាក់មិនជាយើងគាត់ណា select cell ហើយយើងចង់ដាក់បន្ទាប់មកយើងចូលទៅឆ្នុក number ជាទៅ fill បន្ទាប់មកយើងយកពាក្យ pattern star ហើយយក pattern ណាមួយមកតើមកចុច okវិញយើងនឹងបាន pattern មួយមួយទៀតបើសិនជាយើងចង់ចាក់ផ្ទៃជាពណ៌វិញយើងគាត់ select ដូចគ្នាជាទៅឆ្នុក number fill ហើយរើសយកពណ៌មួយណាដែលយើងចង់បានហើយចុច OK បាទមួយទៀតតើតោងទៅនឹងពណ៌ឆ្លោះលក្ខណៈពណ៌លាយណាឧទាហរណ៍ cell 3នេះចុះយើងចូលទៅឆ្នុក number ចូលទៅ fillយើងយកពាក្យ fill effect វិញណាបន្ទាប់មកយើងយក diagonal down បាទចូល style នេះមកអូខេចូល OK មកបាទបន្ទាប់មកយើងចុច OK មកបាទយើងនឹងបាន style បែបនេះណាអូខេមួយវិញទៀតនេះយើងវាលេខ1យើងវាលេខ2បាទចេះរហូតខ្ញុំអូសចឹងណាបន្ទាប់មកខ្ញុំចាំអាលេខ0នៅពីមុខលេខ1លេខ2 3 4 5អញ្ចឹងមកជិះខ្ញុំក៏នៅចូលទៅក្នុងឆ្នុក number ហ្នឹងខ្ញុំចូល custom ខ្ញុំយកលេខ0បន្ទាប់មកខ្ញុំវាយ2ខ្ទង់សូមបញ្ជាក់បើសិនជាយើងដាក់លេខ0 2ដងមានន័យថាវាបង្ហាញលេខ2ខ្ទង់ណាអូខេនេះខ្ញុំវាយលេខ1វាដាក់0 1ណាខ្ញុំចូល OK ខ្ញុំនឹងបានលេខចំនួន2ខ្ទង់ចុះបើសិនជាខ្ញុំដាក់0 3ដងបាទប្រកបណាវាបង្ហាញលេខ3ខ្ទង់ណាអូខេបាទមួយទៀតឧទាហរណ៍ការគណនាតូចមួយផលដកណាយើងមាន123 24អញ្ចឹងយើងចង់យក123ដក24យើងដាក់សែលផ្សេងមកយើងគាត់ចុចសញ្ញាស្មាយើងคลิกលើសែលទី1ដកនឹងសែលដែលយើងចង់ដកណាទី2
ជា Inter វានឹងដល់ Automatic ព្រោះថាខាងក្រោមគេមានទៀតណា125 632បាទយើងចង់ដកយើងមិនអាចសេម្ដងទៀតក៏បានគ្រាន់តែអូសជុំឲ្យលើតិចមកវានឹងកេនីឲ្យយើងជិះស្រេចណា